មួយក៏ស្អាតចា៎រំលឹកដល់អ្នកទី2ចា៎មកអ្នកទី2ទៅទេគេអូស្អាតណាស់អីយ៉ាមកសម្រាប់អ្នកទី3ចា៎អីមកគុំនេះគុំធ្វើចា៎សម្រាប់អ្នកផងគេកំរៀបប្រកបពីគេនេះស្អាតណាស់ចា៎បានអ្នកទី3មាននិស័យជាមួយខ្ញុំគាត់ដល់មើលមុខស្អាតណាស់លោកអើយមិនស្រួលអីខ្ញុំថាស្អាតស្អាតដល់ស្អាតទៅរូបរាងសម្លេងក៏ប្រុសដែរសុភាពសួរទៀតចាស់ញៀបសួរពីចាស់បានអត់ទោះឈ្មោះដែរកញ្ញាឈ្មោះផល់លីស្អាតបាទផល់លីអូមកស្មាឈ្មោះផល់លីមិនផល់លីផល់លីឲ្យថ្ងៃនេះអង្គុយកន្លែងនោះឡើងឋានៈនោះឡើងឋានៈធ្វើឲ្យដែរទៀតអ្នកកំដរអូអ្នកកំដរច្បាស់ឲ្យចាស់តែថ្ងៃនេះឡើងឋានៈធ្វើជាអ្នកកំដរចង់សួរថាអារម្មណ៍ផល់លីពេលហ្នឹងពេលឃើញកូនកន្លោះកូនកំមុំគាត់ការអញ្ចឹងក្នុងអារម្មណ៍យើងអ្នកកំដរហ្នឹងមិនដែរទៀតអំភើអីអំភើអំភើពុកម៉ែបងប្អូនអ្នកកំដរខ្ញុំអំភើចាអូផល់លីអំភើភើអត់ឃើញភើទេបាច់ចាស់បងទៅតដល់មកបឋមតောင်းស្មៃក៏ចូលទៅបាត់ទៅដឹងចឹងមកដល់ជួងមួយខ្ញុំអីអំភើទៅតឯងអឺភើតឯងទៀតហើយចាំពេលថ្ងៃកាចាំភើទៀតបាទឥឡូវចេះចោះកុំឲ្យយូរកាចាំសុំសួរសំណួរចុងក្រោយមួយតើខ្ញុំអាចចូលទៅសួរអ្នកទី2បានទេទៀតបានបានគឺចុះបាទមើលពីទៅមកបានបានបានអីមិនដឹងយកមកផុសផុសទេអីយីកាទី2ស្អាតស្អាតណាស់ស្អាតកូននេះអូយកូននេះសក់ខ្មៅទុំដៃសម្រស់លឹកឲ្យធ្លោហ្នឹងហើយបងទុំមានរឹកចាតែបងមិនពោកពើទេចាមិនធម្មតាទេហ្នឹងហើយមុខនេះមិនមែនពីពោកពើមុខស្អាតណាស់ចាមើលយូរយូរស្អាតស្រៀងជ័យយំហ៎យាយអញចាំតែស្រៀងគ្នាអីយូរយំកាលដល់ក្មេងស្អាតចឹងពីក្មេងយាយទៀតណាសុំតោះទៀតណាបាទឈ្មោះអីទៀតនិកានិកានិកាអូស្អាតណាស់និកាចាំនេះយូរម៉ោងនេះទៀត20ឆ្នាំចឹងបានស្អាតមកគេណែនិកាចាំនេះយូរ20ឆ្នាំឈប់រៀនឬក៏នៅរៀនទៀតនៅរៀនអូនៅរៀននិការៀនតាំងពីម៉ាទៀតនិស្សិតឬក៏ជាសិស្សនិស្សិតឆ្នាំទី2ទៀតអូល្អណាស់និស្សិតឆ្នាំទី2ចិត្តដឹងច្រើនណាស់ឥឡូវចង់សួរទីចាស់និកាអង្គុយកន្លែងហ្នឹងក្នុងកម្មវិធីឯដែរនិកាមង្គលការកម្មវិធីកសិកក្នុងទីមង្គលការនៅទីណាបាទល្អណាស់ចង់សួរសំណួរមួយទៀតចង់សួរថាតើនីការមានស្គាល់នំប្របីនេះខ្មែរយើងទេទៀតនំប្របីនេះស្គាល់ទេទៀតយ៉ាស្គាល់តើនំប្របីនេះខ្មែរយើងមានឯកណាទៀតមិនស្គាល់នំទីមកអូល្អណាស់គាត់ឆ្លើយត្រឹមត្រូវណាស់ពុកម៉ែបងប្អូនអើយនំប្របីនេះខ្មែរមាននំសោនំកូនហើយនំបាក់គាត់ឆ្លើយត្រូវណាស់ព្រោះម្ដាយអ្នកឆ្លើយត្រូវច្រើនបានអាំងប៉ាវអឺតែមុននឹងយកអាំងប៉ាវហ្នឹងសំនួរសួរមួយទៀតសិនណានីកាណាចង់សួរថាក្នុងចំណោមប្របីក្នុងចំណោមនំប្របីនេះខ្មែរយើងទាំងអស់ហ្នឹងតើនំអ្វីដែលពិបាកញ៉ាំជាងគេទៀតសូមឆ្លើយឲ្យបានលឺលឺដើម្បីឲ្យពុកម៉ែបងប្អូនយើងគាត់ស្ដាប់ឮដែរទេណាក្នុងចំណោមនំប្របីនេះខ្មែរយើងនំអ្វីដែលពិបាកញ៉ាំជាងគេនំអីសំអូនតើបកគេមិនមកធ្វើសំអូនយ៉ាងអូយអូមកទៅមានមួយថាឯងឆ្លើយឆ្លើយឲ្យខ្ញុំអោបអោបមួយចំណោមហ្មងហើយយើងធ្វើហ្មងតែប
អរគុណណាស់ទៀតណាស់ដែលបានឆ្លើយត្រូវ800នំទ្រង់ហ្នឹងហើយបាទតែចូលសិនបាទឥឡូវអត់ទេអត់ហ៊ានទៅយូរគេអាប៉ាហ្នឹងយកក៏យកចោះខ្ញុំអត់យកវិញទេបើឆ្លើយត្រូវហ្នឹងយកវិញលោកមេបាបៃក្បាលឥឡូវច្បាស់ឥឡូវសូមសួរសំណួរចុងក្រោយមួយតើខ្ញុំមកចូលសួរនៅទី3បាននេះទៀតអីអ្នកទី2គេសារឆ្លើយចាស់បានតែអ្នកទី3គេថាអត់អត់ទៅចូលដល់ប្រភាយធម្មតាទេមាននិស័យតាំងដើមលើឲ្យចូលក៏ចូលដែរនេះឥឡូវចេះចាំអ្នកទី3ឲ្យក៏មកថាមាននិស័យហើយអត់អង្បាវអង្បាវនេះជួមួយធម្មតាអ្នកមាននិស័យមកខ្ញុំទៅតាំងដើមថាលើមកឯងជួអង្បាវនោះវិញបាទអីយកមកសុំវិញខ្ញុំស្ទាបចេះទៀតក្លាមលីអត់ទៅទៀតណាមានរាប់ដាជាប្រមាញ់ធម្មតាជួលទៅបានលើដល់ម៉ានេះឈ្មោះឈ្មោះអីទៀតឈ្មោះគេអាចណាឈ្មោះអីទៀតចាំតែយ៉ាប្រមាញ់ឈ្មោះយ៉ាយល់យ៉ាយ៉ាស៊ីឈ្មោះឈ្មោះខ្ញុំបាទឈ្មោះអីយេយេអូយ៉ាឈ្មោះយុម៉ានេះទៀតអូ18ឆ្នាំស្អាតស្រស់ស្អាតណាស់បាទ18ឆ្នាំឆ្នាំនេះមានណាគេចូលចៅចៅនេះគេសង្ឃឹមគៀមទៀតហើយមកនេះចូលទាំងអស់សរុបទាំងអស់គ្នានេះចូលទៅសរុបមកយ៉ាយ៉ាហើយបើសិនជាប្រហែលខ្ញុំនេះយាយទេចូលទៅចៅចៅទៅរួចទៅទៀតអូយហើយអ្នកថាសាចំអកទេម្ដងច្រើនណាគូចូលមកហូរនេះមកហូរដល់កោហើយប្រាជ័យទាំងអស់អត់អីអូនមនុស្សប្រុសយើងដល់មុខព្រះមុខឯងមុខបាត់ប៉ុណ្ណឹងមិនចង់ចូលស្នេហ៍គេមិនចេះខ្វាច់មនុស្សប្រុសយើងដល់មុខព្រះអីស្ដាងងាយបានទេខ្ញុំកាមទៅហីយកគេមកនេះយ៉ាយ៉ាអត់ទាន់ធឿនយាយយាជួបគេបើគាត់ឆ្លើយថាអត់មិនថាចឹងទេតែតំណាងឲ្យសេចក្តីស្នេហាបើគាត់ធឿនខ្ញុំជួបគេទៅប្រហែលឆ្លើយថាបានហើយអឺយ៉ាយ៉ាអើយគឺជឿទៅផ្កាពីយាយយាយមួយទៅទីណាយកតែទៅតើអូនអីគេគេមកជុំមកគ្នាអីចឹងដែរចាំគេកាន់ជើងស្រីគ្នាគេអត់អីយ៉ាយ៉ាអើយឥឡូវយ៉ាយ៉ាទៅអាប៉ាក៏យកចោះតែមុននឹងយកអាប៉ាខ្ញុំសួរសំណួរតែមួយទេបើយ៉ាយ៉ាឆ្លើយត្រូវយកចោះចាំឆ្លើយខុសខ្ញុំយកវិញទៅអ្នកទី2មើលមកបាទអីគេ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 ចាំឆ្លើយណាសំណួរខ្ញុំសួរទេទៀតហើយសំណួរសួរថាតពឹងតបតពឹងអត់ដោះចំទៅលើអីគេយ៉ាយ៉ាតពឹងតបតពឹងអត់ដោះចំទៅលើអីគេអូបងត្រូវបាក់យកទៅអូនអាប៉ែនឹងតោះបាក់បាទឯងធ្លាប់បានជោគជ័យម្ដងអីខោយកវិញហេមើលធ្វើហើយមើលយូរធ្វើទីជោគជ័យញ៉ឹងមិនទៅខោធ្វើហើយចំឡើយខ្ញុំទាដាក់អូនអាម៉ាក់ក៏មិនថាត្រូវហើយហេអូនចំឡើយទាមកពូប្រាប់ទៅទៀតមកថាទីហើយថាមួនមិនខុសហើយអូមួនឯទីខុសគ្នាធម្មតាហីខុសគ្នាណាមួនឯទីយកចង់ឈ្នះហ្មងហីឈ្នះមិនបើឆ្លៃផងតែចង់សួរខាងណានេះក៏ថេបបាត់បាននេះគឺអត់ទៅទេហីអត់ចូលអត់ទី3គីងាយខ្លាំងណាស់ខ្ញុំសួរបាត់តិចអត់ធ្វើការធម្មតាធម្មតាអ្នកអង្គុយសកលអូនប្រុសមានចំណេះដឹងខ្ពស់ខ្ពស់ឲ្យអង្គុយជួយសុភាសិតខ្មែរមួយមនុស្សយកអីបងមានយកសំដីបាទយកព្រោះអូព្រោះល្អចាំយកអីបង
មនុស្សយើងសំដីដើម្បីយកប្រមោះដើម្បីយកប្រមោះថើបមកគាត់ដែរយកប្រមោះនេះចប់សិនអូនចាំបន្តិចដល់ស្វាទី3ចប់សិនតតតតដើម្បីយកប្រមោះទៅដែរបាទឥឡូវចេះចោះទីទៅដែរធម្មតាទេអ្នកបានអង្គុយសង្កងកូនប្រុសច្រើនតែមានប្រាជ្ញាឆ្លាតវិញណាទីទឹកធ្វើញ៉ាំបាយនៅមុខនោះមួយទៀតណាមើលធ្វើធ្វើច្បាស់ហេច្បាស់ធ្វើបាទទឹកឆ្លាតទៅអង្គបាយនោះហោះវោចូលប្រផលទឹកភ្លៀងហើយតែខ្ញុំថាឲ្យគឺឲ្យទៀតណាអត់មានចូលវិញទៅដោយកញ្ញាថាដល់ចុងគួរចាំស្ទីបងដឹងម៉ាទេបាទឥឡូវចោះចោះសំលួសនឹងឈួរទៅពួនអញ្ចឹងតើមនុស្សគេយកអីទៀតយកសំដីបាទចូលដំរីយកគ្នាវិញអត់តែខ្ញុំចង់បានអាប៉ៃមែននេះអាទៅនឹងធ្វើអាប៉ៃច្បាស់កន្លែងមនុស្សយកអីមនុស្សយកសំដីចាដល់ដំរីយកអីយកគ្នាវិញឡើងណាទឹកចេញមកចេញមកបានអាប៉ៅអត់ទេអឺបាទអូអរដាទឹកចាំមីធូបាទឥឡូវចេះចាំមិនគាត់ទៅសួរមកឆ្លើយវល់ទៅណាបាទឥឡូវលោកផល្លាមកសម្បត្តិ4គាត់បានអង្គុយណាស់ឥឡូវជំរាបសួរគាត់និយាយតាមគាត់តិចទៀតណាបាទសូមគោរពលោកផល្លាមកសម្បត្តិ4សូមគោរពលោកផល្លាមហាសម្បត្តិទាំង4ខ្ញុំនេះហើយដែលចេះដឹងដំរីយកដំរីព្រាវីនេះឆ្លើយមិនច្បាស់ណាទៅទៅញៀមសួរគាត់បាទខ្ញុំនេះអ្នកចេះដឹងខ្ញុំនេះហើយអ្នកចេះតែដឹងទៀតទៀតខ្ញុំនេះហើយអ្នកចេះតែដឹងដំរីយកដំរីគ្នាវាដំរីយកដំរីគ្នាវាអូទីជចាក់ភូមិគេដល់ដល់ពុកម៉ែបងប្អូនយើងច្រើនណាស់បាទសូមគោរពពុកម៉ែបងទាំងអស់ទីណានេះសូមគោរពពុកម៉ែបងប្អូនទាំងអស់ទីណាណែខ្ញុំឯងខ្ញុំឯងអ្នកចេះតែដឹងដំរីយកដំរីគ្នាវាចាក់ភូមិគេទីណាគេដឹងចាក់ភូមិគាត់ទាំងភូមិផ្លែផ្លែគាត់ចាក់ភូមិខ្ញុំអញ្ចឹងព្រៃប្រងហេខ្ញុំនេះអ្នកចេះដឹងមនុស្សយកអស់ដំរីយកដំរីគ្នាវាទាំងធំខ្ញុំនេះហើយអ្នកចេះដឹងដំរីយកដំរីគ្នាវាអស់ទាំងមកជុំមកមុំចាស់ទៀតហ៎បាទឥឡូវគ្រូភ្លេងយើងបាទសូមគោរពគ្រូភ្លេងសូមគោរពគ្រូភ្លេងសូមលោកគ្រូភ្លេងសូមលោកគ្រូភ្លេងដាក់អាយ៉ៃបត់ឲ្យខ្ញុំជឿដាក់អាយ៉ៃបត់ឲ្យគាត់អ្នកជឿចាស់ជឿបងលើតើជឿដាក់ឡោអើយសែនឡោកញ្ចប់ខាងណាស្រីសំសួរដល់ពីអូនសួរពីកុំកុំសែនសំសួរអ្នកប្រមងឆ្នៃណាយអាយ៉ៃមិនមែនប្រហែលគ្រៀងទេទៀតណាចាគាត់តែយើងចាប់ចង់ជួលបន្តិចបន្តួចទៅដល់ហើយថាអាយ៉ៃហើយឥឡូវបំដាច់ថាយើងឡើងមកហើយជាកូនប្រុសតាមទូមិនមែន2ហັດកន្លះទេគឺ5ហັດពេញឥឡូវចើចោះកុំឲ្យថាយើងឡើងមកឲ្យបានឈៀវវាខ្មាស់ខាងស្រីខ្មាស់ដល់ទៅញោមដែរឥឡូវជឿតាមខ្ញុំតាមតែព្រៀទៅកុំឲ្យខាងស្រីនេះគេមើលយើងពេកណែអូខេតោះចាញ់វឹកហើយមែនជឿនោះអត់មិនខ្ញុំព្រៀបាក់ចាញ់លុយកោះកោះអត់ខ្វល់ទេហេតើឈៀងតោតែកុំខ្លាចតាខ្ញុំនឹងដឹងកុំខ្លាចតោះបបមីនៀងអើយអើយមីនៀងគូតនេះទេវតាស្អីនោះអត់ទៅលេមែនតើព្រោះតើលឺអាយ៉ៃចាប់ចង់ជួអាយ៉ៃទៅលេមែនតើអានេះកុំចាប់ពេកគោតួនដល់ដល់ណាចាំធ្វើអីអត់ទៅដល់ទឹកដល់ទឹក
បាអរគុណណាស់ដែលចេះថែពីកំណាការខ្លួនជួននៃជួនយ៉ាងនេះបាឥឡូវចេះចោះមុននឹងឲ្យគាត់ទៅកន្លែងវិញគិតថាជួនផ្លែឈើគាត់មកជើងពីណាទេណាបាជួនផ្លែឈើគាត់ដល់អូនអូនចេញទៅបែរទៅមុខខាងណោះបាបាផ្លែឈើនេះអូដាក់បាមកមុខចេះបាគឺល្អណាស់ទីណាហើយបាបាផ្លែឈើនេះគឺជាផ្លែឈើជោគផ្លែឈើជ័យផ្លែឈើសេរីសុខស្ដីផ្លែឈើបំលងផលឡាបានសម្បត្តិទាំង4ផ្លែឈើនេះមិនមែនជាផ្លែឈើធម្មតាទេណាទីណាតើសួរថាផ្លែឈើនឹងចង់បាននេះទីចង់បានគឺអត់ទៅមុខក្រៅអើយជាអាយ៉ាយមកគ្នាចង់មកផ្លែឈើមកជើងវាល្អណាស់ឥឡូវមុនបន្តកន្លែងយកផ្លែឈើនៅទៅកន្លែងជួយសេះបតោជួយនៅភូមិមកខ្ញុំសិនទៅណាបតោទៅទៀតណាបាទសេះបតោឲ្យលឺលឺដល់បីឪពុកម៉ែបងប្អូនយើងក៏ស្ដាប់លឺហើយមានសេរីសុខស្ដីតាមនឹងដែរជ័យអូនជ័យអូនអឺប្រឹងតែទៅកុំស្ដាយជ័យអូនជ័យទៀតជ័យអូនជ័យយ៉ាដល់បតោទៀតណាបាទជ័យអូនជ័យបាទនឹងលោកពធាហើយសូមលឺជឿនឹងទៀតជ័យអូនជ័យណាហើយនឹងបាត់សាហាអោជ័យអូជ័យសួរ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 ផ្លែឈើបន្តបងលោកមិនបានមែនទេមែនមែនទៅចាប់ជួយមែនទៅអីអូទៀតណាទៀតជិះជិះបន្តពេញណាបងលោកមិនបានណាចុះហ៊ានយកលោកអត់អូជួយបាត់ដល់មកមកទៅវិញឆ្លាតរបស់ខ្ញុំទៅបានបាត់ហើយអូទៀតណាសូមតោងជាការលេងសើចទៅទៀតណាបាទអរគុណបងលេងសើចប៉ុណ្ណឹងហើយបងទៅមើលកូនប្រុសកូនស្រីគេថាទាំងគូគួយនឹងកូនប្រវត្តិបាទមួយអោបទឹកមួយចាប់ការស្មៃទាំងគូគួយនឹងកូនតាវ៉ាមួយសោមួយស្មៃល្អហើយសំដែងបាទសម័យអង្ការតាមបុរាណចំបុរាណសម័យចំសម័យចាំដល់គ្រឿងអលង្ការស្រោបព្រឹងព្រៃតែម្ដងណាបាទឡើងមកយុគកាគិតតែលោកមន្ត្រីតែម្ដងទៅលោកមន្ត្រី